បតាមសំណើរបស់លោកសូសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនគរបាលវៀតណាមបានសម្រេចលើកលែងទោសនិងដោះលែងពលរដ្ឋខ្មែរចំនួន2នាក់ឲ្យវិលមកកាន់ប្រទេសវិញលំអិតព័ត៌មានដោយលោកហ៊ុនស៊ីឡូនភាគីវៀតណាមបានយល់ព្រមលើកលែងទោសនិងដោះលែងប្រជាពលរដ្ឋខ្មែរ2រូបហើយបានបញ្ជូនឲ្យវិលត្រឡប់មកប្រទេសកំណើតវិញបន្ទាប់ពីពួកគេបើកទូកទេសចរដឹកភ្ញៀវស្ទូចត្រីឆ្លងចូលដែនសមុទ្រវៀតណាមយោងតាមគេហទំព័រ Facebook របស់អគ្គនាយកដ្ឋានអន្តរប្រវេសន៍ថ្ងៃទី19ខែកក្កដាបានឲ្យដឹងថាការដោះលែងនេះបន្ទាប់ពីមានជំនួបរវាងប្រមុខក្រសួងមហាផ្ទៃកម្ពុជានិងក្រសួងនគរបាលវៀតណាមកាលពីរសៀលថ្ងៃទី13ខែកក្កដាដោយលោកសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានស្នើឲ្យឧត្តមសេនីយ៍ឯកបំរុងលឿងតាមខ្វាងរដ្ឋមន្ត្រីក្រសួងនគរបាលវៀតណាមលើកលែងទោសនិងដោះលែងពលរដ្ឋខ្មែរចំនួន2នាក់តបតាមសំណើរបស់រដ្ឋមន្ត្រីក្រសួងមហាផ្ទៃកម្ពុជាខាងភាគីវៀតណាមក៏បានយល់ព្រមហើយក៏បំពេញសំណុំបែបបទនានាបានបញ្ជូនពលរដ្ឋខ្មែរទាំង2នាក់ឲ្យវិលចូលមកកម្ពុជាវិញកាលពីយប់ថ្ងៃទី18ខែកក្កដាតាមច្រកទ្វារព្រំដែនអន្តរជាតិព្រែកចាក់ខេត្តកំពតសូមបញ្ជាក់ថាប្រជាពលរដ្ឋកម្ពុជា2រូបត្រូវអាជ្ញាធរវៀតណាមឃាត់ខ្លួនកាលពីថ្ងៃទី21ខែមេសាឆ្នាំ2024នៅពេលពួកគាត់បានបើកទូកទេសចរដឹកភ្ញៀវស្ទូចត្រីឆ្លងចូលដែនសមុទ្រវៀតណាម។